ផ្ដល់បង្ហាញជូននៅព័ត៌មានសំខាន់ដំបូងនេះយើងលើកឡើងអំពីការប្រតិកម្មភ្លាមៗរបស់ប្រធានាធិបតីរុស្ស៊ីគឺលោកវ្លាឌីមៀពូទីនចំពោះការចោទប្រកាន់របស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនថាលោកគឺជាឃាតករលោកវ្លាឌីមៀពូទីនបានលើកឡើងនៅក្នុងបានន័យថាការនិយាយនៅតាមកញ្ចក់ទូរទស្សន៍របស់រុស្ស៊ីផ្ទាល់ដែលលោកបានលើកឡើងថាគេត្រូវការមនុស្សម្នាក់ស្គាល់មនុស្សម្នាក់ហើយលោកគឺសូមឲ្យលោកបៃដិននិយាយជាមួយលោកដោយផ្ទាល់តាមរយៈការ live ផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍លោកពូទីនបានធ្វើការច្រានចោលទាំងស្រុងការចោទប្រកាន់ថាកងកម្លាំងសន្តិសុខរបស់លោកគឺបានព្យាយាមធ្វើឃាតអ្នកនយោបាយប្រឆាំងលោកអាឡិចសេណាវ៉ានីដោយលោកប្រធានាធិបតីអាមេរិកបាននិយាយប្រាប់ទូរទស្សន៍ ABC News ថាលោកពូទីនត្រូវតែតបស្នងសម្រាប់ការជ្រៀតជ្រែកការបោះឆ្នោតអាមេរិកនៅក្នុងឆ្នាំ2020លោកបៃដិនក៏ធ្លាប់បានធ្វើសេចក្តីអធិប្បាយលើរបាយការណ៍ចារកិច្ចអាមេរិកដែរដែលបានលើកឡើងថាលោកពូទីនគឺអនុញ្ញាតឲ្យមាននៅយុទ្ធនាការជ្រៀតជ្រែកការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនដោយព្យាយាមផ្លាស់ប្ដូរនៅលទ្ធផលបោះឆ្នោតឲ្យងាករកអតីតប្រធានាធិបតីលោកដូណាល់ត្រាំដែលមកពីគណៈបក្សសាធារណរដ្ឋហើយក្នុងនោះផងដែរគឺរុស្ស៊ីបានកោះហៅនៅឯកអគ្គរដ្ឋទូតរបស់ខ្លួនឲ្យវិលត្រឡប់មកកាន់ប្រទេសកំណើតវិញដើម្បីចូលរួមនៅកិច្ចប្រជុំស្ដីពីការការពារកុំឲ្យទំនាក់ទំនងប្រទេសទាំងពីរធ្លាក់ទៅក្នុងដំណាក់កាលមួយដែលមិនអាចវិលត្រឡប់បានក្នុងនោះរដ្ឋាភិបាលរុស្ស៊ីបាននិយាយថាលោកឯកអគ្គរដ្ឋទូតអាណាតូលីអាន់តូនូវត្រូវបានកោះហៅឲ្យវិលត្រឡប់ទៅពីទីក្រុងវ៉ាស៊ីនតោនមកកាន់ទីក្រុងមូស្គូស្របពេលដែលទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកបានឈានដល់ផ្លូវងឹតទស្សនិកជនសូមរំលឹកផងដែរថាគេបានរំពឹងថាសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មរុស្ស៊ីនៅសប្តាហ៍ក្រោយពាក់ព័ន្ធទៅនឹងសេចក្តីសន្និដ្ឋានចំពោះរបាយការណ៍មួយចំនួនដែលលោក Biden បានលើកឡើងថារុស្ស៊ីគឺមានជាប់ពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតកាលពីឆ្នាំមុនអ្វីដែលពិភពលោកមានការកត់សម្គាល់ថ្មីមួយទៀតគឺទំនាក់ទំនងរវាងចិនជាមួយនឹងអាមេរិកដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកហើយធ្លាប់ប្រឈមជាមួយនឹងបញ្ហាវិវាទជាមួយនឹងគ្នាយ៉ាងច្រើនទាំងបញ្ហាការទូតក៏ដូចជាបញ្ហាសង្គ្រាមពាណិជ្ជកម្មជាពិសេសគឺអំឡុងការដឹកនាំរបស់រដ្ឋបាលលោកដូណាល់ត្រាំប៉ុន្តែមកដល់រដ្ឋបាលថ្មីរបស់លោក Biden នេះគេមើលឃើញអំពីការបង្កើតនៅជំហរថ្មីថ្មីនៃការដោះស្រាយបញ្ហារវាងចិននិងសហរដ្ឋអាមេរិកថ្មីដោយនៅថ្ងៃម្សិលមិញនេះគឺរដ្ឋមន្ត្រីការបរទេសរបស់អាមេរិករួមជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់ចិនគឺបានជួបប្រជុំគ្នាជាលើកដំបូងគេចាត់ទុកថាជំនួបនេះគឺជាជំនួបកំពូលលើកដំបូងតែម្ដងនៅឯរដ្ឋអាឡាស្កាដើម្បីលើកឡើងពីបញ្ហាវិវាទនានារវាងអាមេរិកនិងចិនប៉ុន្តែនៅក្នុងជំនួបនេះក៏គេមើលឃើញអំពីភាពប្រទាំងប្រទឹះគ្នាមួយចំនួនគឺការចោទប្រកាន់ដាក់គ្នាទៅវិញទៅមកពោលគឺដូចជាមិនសូវមានការរលូនប្រមាណនោះទេនិយាយមានការចូលរួមបន្ថែមទៀតពីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកចិនសេរីមនឹងបន្តរំលឹកជូនលោកនាងឲ្យកាន់តែលម្អិតពាក់ព័ន្ធទៅនឹងជំនួបនេះលោកសេរីមនៅថ្ងៃម្សិលមិញដែលយើងមើលឃើញថាវាគឺជាជំនួបកំពូលលើកដំបូងរវាងអាមេរិកនិងចិនបន្ទាប់ពីលោក Biden ដែលជាប្រធានាធិបតីថ្មីបានឡើងកាន់តំណែងថាតើជំនួបនៅថ្ងៃម្សិលមិញនេះភាគីទាំងពីរពលគឺចិននិងអាមេរិកបានលើកឡើងពីបញ្ហាវិវាទជាមួយនឹងគ្នាអ្វីខ្លះដែរហើយជាលទ្ធផលគឺទទួលបានបែបណាអឺបាទកាលពីម្សិលមិញនេះគឺជាជំនួបលើកដំបូងហើយក្រោយពីប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលោកជូបៃដិនបានឡើងកាន់តំណែងនៅកាលពីដើមឆ្នាំ2021នេះហើយនៅក្នុងជំនួបនេះបើតាមការចុះផ្សាយរបស់ Washington Post បានឲ្យដឹងថាក្នុងជំនួបនេះភាគីទាំងពីរបានលើកឡើងអំពីបញ្ហាស្ថិរភាពសកល Global Stability លើកឡើងអំពីសន្តិសុខផ្នែកប្រព័ន្ធបច្ចេកវិទ្យា Technology Security ហើយនឹងបញ្ហាផ្សេងផ្សេងទៀតមានពាណិជ្ជកម្មជាដើមដូចជា Trade War ដែលលោកត្រាំបានប្រឌិតឡើងអញ្ចឹងប៉ុន្តែគេមើលឃើញថាចំពោះលទ្ធផលឬក៏ការជំនួបជាលើកដំបូងរវាងមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនិងប្រទេសចិនកាលពីថ្ងៃម្សិលមិញនេះវាហាក់ដូចជាគ្រាន់តែជាការចាប់ផ្ដើមវាជាការចាប់ផ្ដើមនៃជំនួបរវាងមន្ត្រីជាន់ខ្ពស់នៃប្រទេសមហាអំណាចទាំងពីរ
ចាប់តាំងពីមានភាពតានតឹងជាមួយគ្នាចាប់តាំងពីថ្ងៃចាប់តាំងពីឆ្នាំ2017រហូតដល់ឆ្នាំ2020កន្លងទៅហ្នឹងហើយជំនួបនេះគេមើលឃើញថាភាគីទាំងពីរហ្នឹងហាក់ដូចជាពងវាស់ស្ទង់ពីជំហរវាស់ស្ទង់ពីជំហរហ្នឹងនៅត្រង់ថាគេមើលឃើញថាទំនាក់ទំនងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកក្នុងរដ្ឋការរបស់លោកត្រាំជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺសហរដ្ឋអាមេរិកនិងប្រទេសចិននឹងមានភាពតានតឹងខ្លាំងអញ្ចឹងនៅពេលនេះទាំងចិនក៏កំពុងតែវាស់ស្ទង់ជំហររបស់ខាងសហរដ្ឋអាមេរិកដែរថាតើនយោបាយរបស់ប្រធានាធិបតីថ្មីសហរដ្ឋអាមេរិកនឹងមានលក្ខណៈប្រហាក់ប្រហែលគ្នាឬក៏ខុសគ្នាទៅនឹងរដ្ឋបាលចាស់របស់សហរដ្ឋអាមេរិកចំណែកអាមេរិកក៏ចឹងដែរក៏វាស់ស្ទង់ពីជំហររបស់ប្រទេសចិនដែរដែលចិនហាក់ដូចជាមើលទៅបែរខ្នងដាក់សហរដ្ឋអាមេរិកមើលមុខសហរដ្ឋអាមេរិកមិនចំក្នុងរដ្ឋបាលរបស់លោកត្រាំតើនៅពេលនេះតើប្រទេសចិនមានជំហរយ៉ាងណាអញ្ចឹងសរុបមកជំនួបពិភាក្សាគ្នាជាលើកដំបូងការវិថ័យប្រហមសមិញគ្រាន់តែជាការវាស់ស្ទង់អំពីជំហររៀងខ្លួនតែប៉ុណ្ណោះនិងភាគីទាំងពីរបានលើកយកចំណុចសំខាន់សំខាន់ដែលត្រូវដោះស្រាយប៉ុន្តែមិនទាន់លម្អិតនៅឡើយទេបាទប៉ុន្តែរឿងមួយនេះក៏ជារឿងដែលពិភពលោកបានចាប់អារម្មណ៍និងតាមដានដែរដោយសារតែទំនាក់ទំនងរវាងចិននិងអាមេរិកកាលពីអំឡុងរដ្ឋបាលចាស់លោកដូណាល់ត្រាំហាក់បីដូចជាមានភាពតានតឹងច្រើនជាមួយគ្នាប៉ុន្តែគ្រាន់តែលោកជូបៃដិនឡើងកាន់តំណែងភ្លាមក៏មាននៅជំនួបកម្ពុជារវាងមន្ត្រីជាន់ខ្ពស់ភាគីទាំងពីរលោកស្រីមថាតាតាមរយៈជំនួបកម្ពុជាលើកដំបូងនេះគេមើលឃើញពីសញ្ញាវិជ្ជមានអ្វីខ្លះដែរនៅក្នុងការឈានទៅដល់ស្រាយបញ្ហាជាច្រើនរវាងអាមេរិកជាមួយនឹងចិនគណៈដែលជាពិសេសបញ្ហាជាច្រើនបានបន្សល់នៅក្នុងរដ្ឋបាលចាស់របស់លោកដូណាល់ត្រាំអឺបាទយើងមើលទៅចំពោះលទ្ធផលឬក៏សញ្ញាវិជ្ជមានក្នុងជំនួបកាលពីថ្ងៃម្សិលមិញហ្នឹងរវាងមន្ត្រីជាន់ខ្ពស់របស់ខាងប្រទេសចិននិងសហរដ្ឋអាមេរិកដូចជាមិនមានផលវិជ្ជមានទេតែផ្ទុយទៅវិញគឺរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកលោកអានតូនីប្លីងកិនបានលើកឡើងចំណុចមួយចំនួនវាយប្រហារទៅលើខាងភាគីចិនក្នុងនោះគឺលោក Blinken បានលើកឡើងអំពីការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិត Cyber Attack ពីសំណាក់ប្រទេសចិនហើយការវាយប្រហារនេះគឺសំដៅទៅលើថានៅពេលបច្ចុប្បន្ននេះប្រទេសចិនគឺជាមហាអំណាចផ្នែកបច្ចេកវិទ្យាលេខ1នៅលើពិភពលោកលើសហរដ្ឋអាមេរិកជប៉ុនទៀតដោយសារតែប្រទេសចិននឹងមានបានត្រាយ fifth generation technology គឺប្រព័ន្ធបច្ចេកវិទ្យាចំនួនទី5ឬគេហៅថា 5G នោះដល់អញ្ចឹងហើយក៏លោកអានតូនីប្លីងកិនបានលើកឡើងវាយប្រហារអំពីការលបឆ្មក់វាយប្រហារទៅលើសន្តិសុខប្រព័ន្ធអ៊ីនធឺណិតរបស់សហរដ្ឋអាមេរិកមួយទៀតក៏លោកអានតូនីប្លីងកិនលើកឡើងដែរថាប្រទេសចិននឹងគឺបង្ក្រាបទៅលើខាងទីក្រុងហុងកុងនឹងដូចជាចាស់ដៃពេកគឺពាក់ព័ន្ធនឹងការបង្ក្រាបនឹងគឺ China Crackdown on Hong Kong នោះហើយចំណុចមួយទៀតលោក Blinken ក៏ចោទប្រកាន់ទៅលើចិនដែរថាកំពុងតែគម្រាមកំហែងទៅលើកោះតៃវ៉ាន់គឺ threat against Taiwan នេះជាបញ្ហាដែលខាងសហរដ្ឋអាមេរិកវាយប្រហារទៅលើចិនដោយឡែកចំពោះលោកយ៉ាងជាជីដែលជានយោបាយការិយាល័យកណ្ដាលទទួលបន្ទុកកិច្ចការបរទេសរបស់ប្រទេសចិនក្នុងជំនួបប្រជុំក៏វាយបកទៅលើខាងសហរដ្ឋអាមេរិកដែរដោយលោកយ៉ាងជាជីបានលើកឡើងថាសហរដ្ឋអាមេរិកនឹងគួរតែឆ្លោះកញ្ចក់មើលខ្លួនឯងផងព្រោះសហរដ្ឋអាមេរិកនឹងថាឲ្យតែគេអញ្ចឹងសហរដ្ឋអាមេរិកមើលខ្លួនឯងផងដោយលោកជាជីបានលើកឡើងថា US should examine its problem with racism គឺការរើសអើងជាតិសាសន៍នឹងឆ្លោះបញ្ចាំងឲ្យពិភពលោកឃើញថាសហរដ្ឋអាមេរិកនឹងក៏អញ្ចឹងដូចតែគេដែរអញ្ចឹងសហរដ្ឋអាមេរិកនឹងគួរតែឆ្លោះកញ្ចក់មើលខ្លួនឯងសិនមុននឹងថាឲ្យគេហើយចំណុចមួយទៀតដែលមន្ត្រីជាន់ខ្ពស់ចិនក៏បានលើកឡើងដែរថាសហរដ្ឋអាមេរិកនឹងគឺមិនមែនជាយោបល់សាធារណៈជាលក្ខណៈអន្តរជាតិទេមិនមែនជាតំណាងយោបល់អន្តរជាតិទេមានន័យសហរដ្ឋអាមេរិកនិយាយទៅមិនមែនគេតាមទាំងអស់ទេដោយលោកជាជីបាននិយាយថា United States does not represent international public opinion អញ្ចឹងមានន័យថាយោបល់អាមេរិកនឹងមិនមែនជា
យោបល់សម្រាប់អន្តរជាតិទាំងអស់ទេប្រទេសមួយមួយគេមានឯករាជ្យរបស់គេគេមានការសម្រេចចិត្តរបស់គេដែរមិនមែនធ្វើតាមតែសហរដ្ឋអាមេរិកប្រាប់ទាំងអស់ទេនេះគឺជាការប្រទែងប្រទឹះគ្នានិងការឆ្លោះប្រកែកគ្នានៅក្នុងជំនួបកាលពីថ្ងៃម្សិលមិញបាទបើទោះបីជានៅក្នុងរដ្ឋបាលថ្មីរបស់លោកជូបៃដិនក៏យើងឃើញថាជំនួបរវាងចិននិងអាមេរិកហាក់បីដូចជាមិនទាន់មានភាពរលូនទេហើយការចាប់ប្រកាន់ដាក់គ្នាទៅវិញទៅមកទៅលើបញ្ហានានាក៏នៅតែមានយើងនឹងបន្តតាមដានបន្តទៀតយ៉ាងណាថាតើនឹងមានសញ្ញាវិជ្ជមានថ្មីថ្មីដែរទេឬក៏នឹងមានជំនួបជាបន្តបន្តរវាងភាគីទាំងពីរនៅក្នុងការឈានទៅដោះស្រាយបញ្ហាដែរទេយើងនឹងបន្តជម្រាបជូនដល់ទស្សនិកជននៅពេលក្រោយទៀតអរគុណលោកស្រី